ព័រមានព័រមាននៅតាមផ្លូវផ្លូវជាតិលេខ5ផ្លូវជាតិលេខ5បាទលោករត់ណាដែលជិះតាមផ្លូវហ្នឹងដែរបាទនិយាយអំពីផ្លូវជាតិលេខ5សាករៃបង្ហាញតិចបាទខ្ញុំសែនតឹងទ្រូងខ្លាំងមែនទេតែម្ដងនៅមិនដឹងថាតឹងទ្រូងរឿងអីបាទរឿងធ្វើមិនឈប់មិនឈរអឺអ្វីដែលខ្ញុំឃើញហ្នឹងប្រហែលជា6អេ5ដង5ដងលោករតនាអញ្ចឹងបងប្អូនឃើញ Escavator កំពុងតែជីកហ្នឹងខ្ញុំចង់សួរសួរហើយសួរជាលើកទី1001ថាតើជីកប្រហែលដងទៀតទើបឈប់ជីកនេះត្រង់កន្លែងដែលបងជីកនេះតាមពុទ្ធានអមមិនមែនទៅឆ្កឹះឆ្កាឬក៏ទៅបន្ទុចបង្អាក់នៃការអភិវឌ្ឍណាមួយនៅក្នុងរាជធានីភ្នំពេញដើម្បីសោះសាតឲ្យប្រកួតប្រជែងទៅនឹងទីក្រុងគឺក្នុងពិភពលោកទេប៉ុន្តែខ្ញុំគ្រាន់តែឆ្ងល់ហើយបងប្អូនក៏គ្រាន់តែឆ្ងល់ដែរថាហេតុអីបានជាធ្វើហើយជីកបាទបាទជីកហើយធ្វើជីកហើយធ្វើអ្វីដែលបងប្អូនឃើញថាបាទចង់មិញនេះចង់2ម៉ែត្រ4ជ្រុងលោកសែមរាអត់កន្លែងតដែលតែម្ដង2ម៉ែត្រ4ជ្រុងហ្នឹងបាទយើងគិតពីចំនួនលុយថាវិការរត់ដែលបានចំណាយវិញយ៉ាងអន់ណាក៏រាប់មិនដុល្លារដែរនេះបាទមើល1ម៉ែត្រ2ម៉ែត្របាទយើងគឺថា2ម៉ែត្រ4ជ្រុងបាទលោកសែមរាយើងអត់ដឹងតម្លៃទេប៉ុន្តែប៉ុន្តែគឺខ្ញុំធានាថារាប់មិនដុល្លារបាទប៉ុន្តែអ្វីយើងឆ្ងល់ទេណាយើងឆ្លល់ហេតុអីតើកន្លែងធ្វើនឹងតើកន្លែងតដែលចោះតដែលដាក់បេតុងក៏តដែលរយៈពេលប្រហែលជា3សប្តាហ៍ឬក៏1ខែគឺចាប់ផ្ដើមប្រេះចាប់ផ្ដើមនេះទៀតហើយអញ្ចឹងគុណភាពនៃការជួសជុលនេះសូមឲ្យលោកប្រធានមន្ទីរពាក់ព័ន្ធដូចជាប្រធានមន្ទីរសាធារណការអញ្ចឹងហ្នឹងលោកសង្ឃពិសិដ្ឋអូលោកសង្ឃពិសិដ្ឋត្រូវហើយអញ្ចឹងលោកសង្ឃពិសិដ្ឋគួរតែពិចារណានឹងមើលផងលោកសង្ឃពិសិដ្ឋមើលណាមើលកាត់ផ្លូវចុះឡើងចុះឡើងបើនិយាយពីរឿងផ្លូវវិញទៀតរឿងផ្លូវកដាលលោករតនាផ្លូវកដាលគឺអញ្ចឹងដែរកន្លែងផ្លូវកដាលមកជួចាប់ពីគុលស្វៀនជួយច ਵਾ ទៅខាងមុខទៀតកន្លែងហ្នឹងមានយន្តខ្ញុំបាននិយាយកាលមុនម្ដងដែរកន្លែងហ្នឹងហេតុអីបានគេហៅមានយន្តមកជួផ្លូវហ្នឹងមានយន្តណាតាមពិតគេត្រូវដាក់បកគោដាក់អីនេះដែរដោយសារកន្លែងហ្នឹងមានយន្តយន្តយ៉ាងម៉េចលោកបូរ៉ាយន្តនៅខាងវត្តតលេបាទឃើញឃើញយន្តវត្តតលេហេតុអីកន្លែងហ្នឹងគេអត់ដាក់បកគោទេខ្ញុំដូចជាអត់ដាក់ស្អីរបាំងផ្លូវហ្នឹងបាទប៉ុន្តែទៅទៅមុខទៀតណាតើ20ម៉ែត្រក៏ដាក់ដែរដោយសារតែហ្នឹងមានយន្តពីណាខ្លះបានយន្តពីបានបានមិនដឹងខ្ញុំក៏មិនដឹងខ្ញុំមិនហ៊ាននិយាយតែមិនមានយន្តប៉ុន្តែយ៉ាងណាក៏ដោយលោកបូរ៉ាជាមួយនឹងខ្ញុំគឺគ្រប់គ្រងហើយនៅការអភិវឌ្ឍប៉ុន្តែការអភិវឌ្ឍមួយចំនួនហាក់បីដូចជាធ្វើដដែលនៅកន្លែងដដែលបាទប៉ុន្តែមួយទៀតយើងទៅសូមបំភ្លឺជាមួយលោកសង្ឃពិសិដ្ឋគាត់អាចបំភ្លឺបានដែរហើយអ្វីដែលចរិតរបស់គាត់ថាចង់ឲ្យខ្ញុំបំភ្លឺនឹងតតសេលិខិតទៅសាលាក្រុងបានអញ្ចឹងមិនដឹងថារដ្ឋបាលរបស់គាត់ឬក៏ច្បាប់ចែងមកគាត់ឲ្យគាត់បំភ្លឺរឿងការជួសជុលពីមួយថ្ងៃពីម្ដងទៅម្ដងរយៈពេល4ដងទៅហើយគាត់ជួសជុលនៅទីតាំងកន្លែងដដែលហើយបងប្អូនខ្ញុំជឿថាបងប្អូនធ្វើដំណើរទៅតាមផ្លូវហ្នឹងក៏ធុញទ្រាន់ដែរលោកក៏ធុញទ្រាន់ណាស់ដែរអញ្ចឹងការជួសជុលហ្នឹងខ្ញុំសំណូមពរឲ្យសំណូមពរទៀតថាសូមឲ្យជួសជុលឲ្យមានកម្រិតឲ្យជាប់លាប់ផងកុំឲ្យជួសជុលឲ្យកាត់ផ្លូវដដែលអាផ្លូវដដែលនោះឃើញអត់អាផ្លូវដដែលនេះអាចនិយាយបានថាអ្នកធ្វើក្រមអ្នកធ្វើផ្លូវនិងក្រមអ្នកលំអផ្លូវហាក់បីដូចជាអត់ស៊ីចង្វាក់គ្នាលោកឯងធ្វើផ្លូវធ្វើទៅហើយទៅចាំខ្ញុំលំអផ្លូវមានការកាត់មានការតអីក្រោយខ្ញុំកាត់តខាងក្រោយខ្ញុំបិទវិញបាទដល់ពេលអញ្ចឹងទៅអស់លុយណាគេបាទអស់លុយតរត់អស់លុយតរត់ហើយដល់ពេលរត់យកលុយមកពីណាបាទចាក់សាំងឥឡូវក៏មានពន្ធដែរជំនួយបាទពន្ធគ្រប់ប្រភេទបាទបងប្អូនថ្មីទេគាត់ថាសំណូមពរឲ្យលោកសង្ឃពិសិដ្ឋជួយមើលនៅក្រមការងារជួសជុលផ្លូវនៅផងមានអត់មានអ្នកខ្លះពាក់បីជើងផ្ទាត់ជួសជុលផ្លូវឃើញទេមានអ្នកខ្លះពាក់បីជើងផ្ទាត់ហើយក្រមរបស់គេឲ្យជួសជុលផ្លូវគេឲ្យធ្វើផ្លូវពាក់បីជើងផ្ទាត់អញ្ចឹងនៅស្រុកគេមិនលើកម្កានស្រុកគេស្រុកគេវាតធៀបពិតមែនខ្ញុំទៅដល់សិង្ហបុរីស្រុកគេខ្វះទឹកផងណាសត្វទឹកស្រុកគេខ្វះទឹកគេធ្វើផ្លូវគេយកទឹកមកកដុងនឹងដូចជា4ជ្រុងដូចជាប្រហែលជា400លីត្រប្រហែលទេណា
thơ phơi hơi kìm miên mua kìm miên bay chương kìm miên khó ai kìm miên là ai chẩm năng phương hơi kìm miên là băng môi đặc chồng ngay ha sập mai công ơi kì thuê trả ra cho tao vã ơ tao việc bác bó cố thả trả ra cho bọn con ơi lùm bạc ơi chì bó lùm xe tiền chìa xe khả lấy năng cứ xe bây là nghĩ xe tại mà đọc bọn tay bờ ai lùm ẩm ba làng thơ mấy á mơ tạm phơi nó mọt tới lê bờ ai ai à sĩ giáp tia bây là nghĩ láng bây là nghĩ láng quạt là vây chanh là vây châu nó cứ quạt nhớ đó rùm lộp lư chào phần tay chai vì chị yết nhớ lộp rột ná và là bây giờ mất đại cập phong tam đàn tùa sản là thì anh âm thì vì địa bàn khởi nhau chẳng dương mệnh tự tùm nên tùm nó hỏi tế bật tay còn thà thua ở với ai mùi đầm mùi mùi đầm mùi nó bây đại dương thua mùi đầm mùi nhưng tớ vì chùm nanh đọt ấy chấm nén là ca nghe bom bom về chiều buồn chấm nén là sốc cà phê rồi bỏ cọt hai tay bàn chặt trong lưỡi tha chấm nén là sốc cà phê rồi bỏ cọt thưa play cái line na có hỏi khát đô một quả bom nó lụa bàn là bằng ngay pin ngay cái ai chụp mặt được chẳng có xa to bàn tay xông công cái line là đai nó quá chi cái line là đai ta ai quạt thưa chẳng mày bà lô con vật đất có tha play nơi sập quất thưa chuột này thưa chuột nó mềm chuột thưa là hốt trong giấy chăng mà là hốt bà anh chăng là lấy bắt thua thì riêng nâng máu dương miên riêng miên mùi tiết